អត់មានត្រូវមកបាត់ខ្ញុំសោះនេះអត់ពុកឆ្នាំសំណើរអើអាហ្នឹងសំបាត់មើលមិនដែរអីគេមិញស្លាក់លឺមិញខ្ញុំមិនអត់បានចាក់អារម្មណ៍ស្ដាប់មិញមិនដែរត្រង់អត់ដំណើរអើប្រសងអត់កំណើតវ៉ាន់ឌីមិនមែនកើតនៅហ្នឹងណាអត់កំណើតមិនន័យថាពាក្យកំឡាញ់កាត់បកាទេមិនមែនយើងថាក្មេងនេះអត់កំណើតទេមិនកើតនៅកំពង់ឆ្នាំងនេះឃើញទេអត់ចេះពាក្យមែនដល់ហើយស្រុកអត់កំណើតបានណាសម្រាប់បាទបងបាទបាទនេះណៃខ្ញុំនេះថតឲ្យខ្ញុំឲ្យ HD ណាបាទលែងញ៉ៃបើជួយបានទេខ្ញុំមើលច្បាស់ចែថ្ងៃក្រោយបឹងខ្ញុំទៀតទៅខ្ញុំពាក់ទេគាត់ពឹងមកនឹងគឺឯងណាអើយទៅឈប់ពឹងបានដែរនេះចាក់ក្រអោអើចាក់ក្រអណាខំថតសែនឲ្យដល់2ដងអាក្រអណាឲ្យខំស្ទីនសតឲ្យទៀតអាក្រអចង្វាប់ហើយអាចល្អតែមុនដំបូងឃើញឯងថាលែងឥឡូវលែងឯហ្នឹងអញ្ចឹងមិនអាក្រអនំប៉័ងបើបោកគេឥឡូវងីសាយតតបានអត់តធ្វើហ្វេនខ្ញុំមិនចឹងធ្វើហ្វេនខ្ញុំមានតែម្ដងដល់ថោនតែដល់ថោនដល់ថោនខ្ញុំតណាត់គ្នាឯងងីសាយអត់រៀនឯងទៅដែរមកខ្ញុំធ្វើហ្វេនអាអូអូខេខ្ញុំមកបានលុយអត់ឈប់គូណាអត់ឈប់គូណាអត់ឈប់ប្រាប់ខ្ញុំទូអត់ឈប់ខ្ញុំឈប់ទេ